ខ្ញុំបាទមែនតិចបាទអរគុណច្រើនមែនតើសម្រាប់បងប្អូនមកជួបទូរស័ព្ទនៅហាងមែនតិចខ្ញុំបាទក៏សូមមកថ្លែងអំណរគុណសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបានជួយជួបទូរស័ព្ទនៅមែនតិចថ្ងៃនេះក៏មានប្រភេទ smartphone សេរី LG ដែលមានតម្លៃស្ទើរតែមិនគួរឲ្យជឿក៏ជាផលិតផលដែលមានតម្រូវការលើទីផ្សារក៏ជាផលិតផលដែលកំពុងតែលក់ដាច់ខ្លាំងនៅហាងខ្ញុំបាទដែរបាទថ្ងៃនេះគឺមានប្រភេទ LG G6 ដែលមាន RAM 4GB និងmemory 32GB និង 64GB អញ្ចឹងថ្ងៃនេះគឺមាន 32GB គឺជាផលិតផលមក2018និង RAM 4GB 64GB បាទគឺផលិតផល2016ចូល2017ឥឡូវគឺមានសិតតែ2018អញ្ចឹងសម្រាប់ memory គឺមិនសំខាន់សំខាន់គឺចំនួនក្រោយបាទនេះគឺជាប្រភេទបាទ RGB G6 បាទនៅលើដៃខ្ញុំនេះសឹងតែស្អាតដូចថ្មីទៅហើយចំពោះតម្លៃមិនគួរជឿបងប្អូនមកលក់ឲ្យបងត្រឹមតែ $75និងសម្រាប់បងប្អូនដែលយកស្អាតមានកញ្ចប់បាទ$85ធានាជូនបងប្អូនរយៈពេល1អាទិត្យសម្រាប់ model នេះវិញក៏មានពណ៌ខៀវពណ៌ប្រាក់ពណ៌សពណ៌ gold ដែរបាទអញ្ចឹងបើសិនជាបងប្អូនដែលត្រូវការបាទប្រភេទ smartphone សេរី LG ដែលមានតម្លៃក្រោម100បាទអញ្ចឹងក៏លេខមកមើល LG G6 នេះគឺតម្លៃមិនគួរជឿត្រឹមតែបាទ$75និងស្អាតក្រេត A មានកញ្ចប់ជូន $85ឆ្នាំងសាក់កាស្គីនសរុប1សេតអញ្ចឹងតម្លៃនេះគឺ special សម្រាប់បងប្អូនដែលតែងតែជាវបាទទូរស័ព្ទនៅម៉ាញ់តិចហើយក៏ជាកាដូសម្រាប់បងប្អូនក្នុងឱកាសបុណ្យជុំបិណ្ឌខាងមុខនេះដែរចូល stock ហើយ complete រុះរាន់តំណាក់តំណងមកភ្លាមនៅសល់ក្រេត A ស្អាតតែម្ដងសម្រាប់បងប្អូនដែលស្ទើរថាវិការអាចយកត្រឹមតែ$75ក៏បានដែរទានាជូនមួយទឹកអញ្ចឹងតម្លៃនេះគឺមានជម្រើសដល់តែ2 75និង $85ជាកញ្ចប់ឆាំងសាក់កាស្គីនសរុបការធានាជូនដល់តែ1ខែសម្រាប់បាទកាដូគឺរយៈពេលមួយទឹកនិងការមើលថែទាំជូនសម្រាប់រយៈពេល3សប្តាហ៍បន្ថែមអញ្ចឹង LG G6 នេះបាទលក់ឲ្យត្រឹមតែ$75និង $85សម្រាប់បងប្អូនសម្រាប់បងប្អូនដែលជួយជាវទូរស័ព្ទនៅហាងខ្ញុំបាទសូមបងប្អូនមកកុំភ្លេចជួយចែករំលែកមកវីដេអូនេះទាំងអស់គ្នាដើម្បីឲ្យបានប្រម៉ូសិននេះជូនដល់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏សូមអរគុណមកបងប្អូនដែលតែងតែគាំទ្រនិងជួយទូរស័ព្ទហាងខ្ញុំបាទសង្ឃឹមថាបងប្អូននៅតែបន្តការគាំទ្រនិងជួយចែករំលែកវីដេអូនេះទាំងអស់គ្នាខ្ញុំបាទសូមអរគុណទុកជាមុនស្រឡាញ់អ្នកទាំងអស់គ្នាជួបគ្នានៅពេលក្រោយ